បាទលោកស្រីនៅកញ្ញាជាទីមេត្រីឥឡូវនេះទស្សនារូបភាពយឺតយឺតនៅក្នុងសមរភាពយឺតយឺតនេះមើលរូបភាពយឺតយឺតលើរូបភាពយឺតយឺតកែរំចង់ដើរចូលចុងទឹកទី3នេះប្រើកែងមួយធ្វើឲ្យជ័យកុសលបាទត្រូវអាជ្ញាកណ្ដាលរួមអញ្ចឹងសូមសង្ខេបឡើងវិញថាដើមទឹកទី2ជ័យកុសលត្រូវជ័យកុសលបានធ្វើឲ្យកែរំចង់ត្រូវអាជ្ញាកណ្ដាលរួមចុងទឹកទី3កែរំចង់ធ្វើឲ្យជ័យកុសលត្រូវបានអាជ្ញាកណ្ដាលរួមឆ្លៀកក្នុងឱកាសនេះខ្ញុំមកសូមអនុញ្ញាតអរគុណផងដែរដល់ក្រុមហ៊ុនសេអង្ហេងដែលបានរៀបចំកម្មវិធីប្រកួតហើយនឹងឧបត្ថម្ភធំមានផលិតផលស៊ីម៉ងត៍រូបភ្នំដែលជាស៊ីម៉ងត៍សម្រាប់ការចាក់បេតុងសម្រាប់ការងារគម្រោងធំធំអាគារខ្ពស់ខ្ពស់ស្ពានថ្នល់ប្រលានយន្តហោះជាដើមស៊ីម៉ងត៍រូបភ្នំរឹងមាំលើពីការស្មានស៊ីម៉ងត៍រូបភ្នំបង្កើននឹងអច្ឆរិយៈនៃសំណង់ហើយសូមបញ្ជាក់ថាកម្មវិធីគូកាមរាវិកគម្រោងខ្មែរទៅយន្តគូនេះជួនទៅដល់យុវជនស្ម័គ្រចិត្តសម្ដេចតេជោដែលកំពុងបំពេញទេសកកម្មតែជាគូប្រកួតទៅតាមខ្សែក្រវ៉ាត់ហើយសម្រាប់យុវជនដែលបានប្រាក់ហើយសូមបងប្អូនអស់គ្នាចេះដៃតាមច្បាប់ភ្លេងចាប់ពីដើមទឹកទៅដើម្បីលើកទឹកចិត្តទៅគ្រប់គ្រងកីឡាករទាំងអស់គ្នាខ្លាំងមួយទៀតមកវិញសម្រាប់បានជោគជ័យហើយទស្សនាទឹកទី4សម្រាប់ទឹកទី4បន្តសម្រាប់កីឡាករកែរំចង់ក៏ដូចជាជ័យកសលហើយជាង100ប្រកួតដល់ចូលញោញោមួយដៃសូមបញ្ជាក់ថាការរំចង់មុននឹងឡើងមកប៉ះជាមួយនឹងជ័យកសលគេធាត់ឈ្នះជ័យកសលគេឈ្នះអូវធងគេដណ្ដើមខ្សែក្បាត់ពីពីអឺរ៉ុបគឺពីប្រទេសបារាំងគេធ្វើបានល្អអាយយប្រើមួយដៃទៀតរបស់ការរំចង់ដល់ខុសបន្តិចទូចោសងទៅវិញយឺតយឺតຕົកជើងសងទៅវិញដែរប្រើកណ្ដាលមួយពីរឆ្វេងស្ដាំចាប់អោបគ្នាអោបជង្គង់ចាប់កាយជង្គង់បន្តជង្គង់ដូចគ្នាទប់ចោលទប់ឡើងលែងសូវលឿនលឿនពេកហើយបាទសម្រាប់ទឹកទី4ហើយនេះក៏ពោដកលៀមតិចតើមួយដៃសងទៅសងមកហើយចូលបន្តទៀតគាត់ជើងរបស់កសោគាត់សងទៅវិញរបស់រំចង់លោកលងខកុនប្រធានមន្ត្រីទៅនៅទឹកនិងអតនយងខេត្តបាត់ដំបងឧបត្ថម្ភការរំចង់$100ដុល្លារលោកថាការគុំបន្តទៀតឲ្យជង្គង់ឲ្យគ្នាលោកអាជ្ញាកណ្ដាលយើងសង្ឃុំញែកបាទបន្តពី3ទឹកយ៉ាងក៏ក្រៅបាទទឹកទី4ស្រាលស្រាលទូចូលប្រើដាក់ដៃមួយទៀតរបស់កែរំចង់គាត់មកជើងទៀតប្រើសងទៅវិញលោកបន្តិចយាយសងប្រណាកាពូននៅតែរំលងចូលមួយមួយអីយើយកណ្ដាប់ដៃរបស់កែរំចង់ទៅលើគុំកែរំចង់បងអង្ការវាយខ្លះខ្លះជ័យកសលដូចគ្នាវាយដោយប្រយ័ត្នប្រយែងហើយគាត់មកជើងផុសបន្តិចប្រើកណាប់ដៃចូលសងទៅវិញកណាប់ដៃមួយទៅមួយមកបាទលឿនលឿនមែនតើកីឡាករទាំងពីរក្រៅពីជ័យកសលបាទបែរជាមិនទាន់មាននរណាប្រៀបជាមួយនឹងកាយរំចង់ទេលួបបន្តិចឱកាសស្នៀតពិសេសមិនបានល្អត្រូវជ័យកសលវាយបោកលោកកណាប់ដៃមួយមួយបន្តទៀតដើរចូលវាយទប់ទប់មួយជើងរត់សងទុកជើងក្រោមឱកាសអូយកណ្ដាប់ដៃមិនទំនេរប្រើកណ្ដាប់ដៃមួយកំហឹងផុតទុកសងទូលទូលបាត់អើយយើយទាត់ទៅវិញទូលខ្លួនឯងបាទសម្រាប់កីឡាករខែរំចង់គូនេះពិតជាមិនធម្មតាបាទសូមបញ្ជាក់ថាកម្លាំងសុខរបស់កីឡាករខែរំចង់នៅតែមានគេសម្រុបមួយប្រើមួយប្រើបើគូគួតទុកមិនបានទេនោះឱកាសបើជ័យជំនះបានទៅលើគេហើយក៏ប៉ុន្តែពេលនេះជ័យកសោទុកបានមកដល់ទឹកទី4ហើយដើរចូលមួយដៃពីរទុកចូលទៅវិញនៅតែសម្រុបចូលដែរទឹកទី4ដល់ទឹកទី4